ខ្ញុំស្រឡាញ់លោកបាទថោអើយបើសារភាពតាំងពីដំបូងមកខ្ញុំមិនហត់និយាយរឿងរ៉ាវអីបែបនេះទេអេស្អីគេអ្នកលោកកុហកខ្ញុំទៀតហើយបងសួរអូនថាកាលណាយកប្តីមកចាញ់តើអីស្រាញ់តែចិត្តកែតាក៏ព្រោះតែក្នុងចិត្តនៅតែឆ្ងល់អេអេអេអារម្មណ៍ខ្ញុំពេលនេះវាកំពុងតែវល់វល់វល់គិតទៅគិតយ៉ាងណាក៏នៅតែគិតមិនយល់ខំស្រែកសួរទេវតាក៏ព្រោះតែក្នុងចិត្តនៅតែឆ្ងល់ឥឡូវដូចល្បីមេម៉ាយដល់ហើយខ្ញុំមេម៉ាយដែរតាមេម៉ាយមានកូនមួយទៀតហើយកូនប្រុសទៀតការនៅកមុំប្រកបតែ 5,000 ទេឥឡូវបើមានអ្នកចូលតម្ងប្រកប 10,000 ព្រោះអីមានកូនប្រើស្រាប់ញ៉ាំតើខ្ញុំមិនដែរមានពេលផុសលឿថាអរគុណអតិជនទាំងអស់គ្នាគឺខ្ញុំមិនដែរមានពេលផុសទេដោយសារតលវលការងារច្រើនពេកមួយរយៈហ្នឹងបើសិនតាខ្ញុំទៅណេមួយអាទិត្យជាប់គ្នាអីអូខេហ្នឹងខ្ញុំធ្វើអ្នកលក់ដល់ល្អម្នាក់ខ្ញុំនឹងគេដូចជាធម្មនជេរីនៅក្បែរមិនដល់មួយនាទីជួយគ្នារំកិលលោកាព្រឹងខ្សែភ្នែកតម្រង់បញ្ចំកាលណាពេលដូចតវ៉ាសុខចិត្តសប្បាយកែងអូនណានេះកដោអូយមួយឯងគួរទិញរបស់ថ្លៃថ្លៃឲ្យអូនចាំទេអូយអូនໃຫយមែន2500ហ្នឹងមកយកទៅវិញខ្ញុំអត់ចាំបានទេ2500ដុល្លារអូយអូនសុំទៅសិនទៅរបស់បងឲ្យអូនស្រឡាញ់ខ្លាំងណាស់បាច់យកបែកពីគេមិនមែនដើម្បីរូបបងគឺព្រោះតែបេះដូងអូនចាចអូនរៀងរៃបិណ្ឌចំអុយបងត្រូវក្រុមគ្រាទេថ្លៃមានពេលផុសលឿថាអរគុណអតិជនទាំងអស់គ្នាគឺខ្ញុំមិនដែរមានពេលផុសទេដោយសារតលវលការងារច្រើនពេកមួយរយៈហ្នឹងបើសិនតាខ្ញុំទៅណេមួយអាទិត្យជាប់គ្នាអីអូខេហ្នឹងខ្ញុំធ្វើអ្នកលក់ដល់ល្អម្នាក់